សួស្តីអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាកំពុងមានបញ្ហាមកខាំសិតកន្លាតសិតកណ្ដរឬក៏សត្វល្អិតផ្សេងផ្សេងៗហើយមិនដឹងទៅរកសេវាកម្មណាល្អហើយមានគុណភាពពិតមែនទេនេះគឺជាសកម្មភាពក្រុមការងារយើងកំពុងតែបោះថ្នាំកណ្ដុរពេលដែលវាធំក្លិនវានឹងមកស៊ីដោយខ្លួនឯងរីឯចំណុចនេះវិញយើងកំពុងតែបាញ់ទឹកថ្នាំកម្ចាត់សត្វស្រមោចឬក៏សត្វល្អិតផ្សេងផ្សេងៗទីនេះវិញយើងប្រើប្រភេទថ្នាំបាញ់មូសបាញ់នៅក្នុងផ្ទះជាប្រភេទទីមប្រភេទបាញ់ផ្សែងចំណែកឯខាងក្រៅផ្ទះវិញយើងបាញ់ spray ដើម្បីកម្ចាត់សត្វស្រមោចសត្វល្អិតផ្សេងផ្សេងៗចំណុចនេះយើងកំពុងធ្វើការលាយទឹកថ្នាំដើម្បីយកទៅបាញ់ហ្វកជាប្រភេទផ្សែងបាញ់ខ្លាំងយើងបាញ់សួនច្បារសួនផ្កាស្មៅព្រៃដែលមើលទៅវាដុះស៊ុបទ្រប់នៅក្នុងបរិវេណផ្ទះគឺយើងបាញ់សំដៅទៅលើសត្វល្អិតផ្សេងៗដូចជាមូសរុយឬក៏សត្វស៊ុតជាដើមបន្ទាប់ពីបាញ់ផ្នែកខាងក្នុងហើយយើងមកបាញ់ខាងក្រៅរបងម្ដងដើម្បីបាញ់ចូលទៅក្នុងប្រព័ន្ធលូទឹកប្រព័ន្ធលូស្អុយផ្សេងផ្សេងយើងធ្វើបែបហ្នឹងដើម្បីឲ្យមូសដែលវាពួននៅក្នុងហ្នឹងងាប់អស់បើបងប្អូនទាំងអស់គ្នាត្រូវការសេវាកម្មកម្ចាត់សត្វល្អិតកុំភ្លេច Plus Service Center។